បាទអញ្ចឹងឥឡូវនេះគឺខ្ញុំមានគំរូ3តាក់ទងទៅនឹងប្រដាប់រំលាយអាហារដើម្បីបង្ហាញអ្នកគ្រូចាចាអញ្ចឹងលោកគ្រូអាចចាបង្ហាញបាទអញ្ចឹងទី1អ្នកគ្រូឃើញហ៎ខ្ញុំមានដុំនេះហើយអញ្ចឹងអ្នកគ្រូដឹងថាខ្ញុំចង់តំណាងអីអីតាមខ្ញុំគិតប្រហែលជាតំណាងឲ្យដុំអាហារហ៎បាទអញ្ចឹងគឺត្រូវហ៎អញ្ចឹងគឺនេះគឺខ្ញុំធ្វើសម្រាប់តំណាងឲ្យដុំអាហារចាអញ្ចឹងហើយគឺខ្ញុំធ្វើពីសម្ភារៈងាយងាយអ្នកគ្រូឃើញហ៎ចាអញ្ចឹងគឺខ្ញុំមានដុំឈើហើយខ្ញុំបំបែកវាទៅជាដុំតូចតូចចាចាបាទហើយអីលោកគ្រូចាំបាច់បំបែកអញ្ចឹងឲ្យហើយបាទដើម្បីបង្ហាញសិស្សតាក់ទងទៅនឹងគំរូគូបនៃផ្ទៃប៉ះម៉ូលេគុលអាហារចាចាបាទអញ្ចឹងអ្នកគ្រូគិតមើលនៅពេលណាដែលយើងញ៉ាំអាហារនៅពេលណាដែលអាហារចូលទៅប៉ះសិនបើយើងអត់បានបំបែកចាបាទអ្នកគ្រូគិតថាម៉េចដែរពិបាកក្នុងការលេបចូលពិបាកក្នុងការលេបចាព្រោះវាធំបាទអញ្ចឹងបាទត្រូវហើយអញ្ចឹងនៅពេលណាដែលអាហារមិនត្រូវបានបំបែកគឺអាហារវានឹងចូលទៅក្នុងប្រដាប់លេអាហារមានលក្ខណៈធំអញ្ចឹងវាពិបាកក្នុងការបំបែកចាចាបាទប៉ុន្តែនៅពេលណាដែលអាហារត្រូវបានបំបែកអញ្ចឹងគ្រូមើលនៅពេលណាដែលបំបែកបាទឃើញទេចាចាតែជានំតូចតូចបាទអញ្ចឹងគឺអាហារនឹងត្រូវបានคลายទៅជាដុំតូចតូចចាបាទហើយអ្នកគ្រូមើលនៅពេលណាដែលអាហារคลายទៅជាដុំតូចអញ្ចឹងផ្ទៃប៉ះនៃម៉ូលេគុលអាហារហ្នឹងវាកាន់តែធំចាធំឃើញប៉ះបានច្រើនបាទបានច្រើនកន្លែងចាចានេះក៏មានលក្ខណៈងាយស្រួលទៅដល់អង់ស៊ីមបាទដែលជាចូលរួមនៅក្នុងការរំលាយអាហារហ្នឹងអញ្ចឹងវាអាចមានលទ្ធភាពគ្រប់គ្រាន់ក្នុងការចូលរួមរំលាយហ្នឹងចាចាចាបាទអញ្ចឹងធ្វើឲ្យការរំលាយអាហារហ្នឹងប្រព្រឹត្តទៅបានលឿនហើយងាយស្រួលចាចាបាទអញ្ចឹងនេះគឺតកតងទៅនឹងទម្លាប់នៃការញ៉ាំអាហារដែរអញ្ចឹងពេលណាដែលអ្នកទាំងអស់គ្នាញ៉ាំអាហារបាទមិនសូមឲ្យទំពាហ្នឹងឲ្យបានម៉ត់បាទដើម្បីឲ្យអាហារនៅពេលដែលចូលទៅហ្នឹងគឺមានការរំលាយនឹងបានល្អចាចាបាទដូចតែពាក្យគេថាប្រសិនបើយើងទំពាអាហារមិនបានល្អទេគឺធ្វើឲ្យយើងនឹងឈឺក្រពះអូចាចាបាទអញ្ចឹងឯកោអាចយល់បានទេតកតងទៅនឹងគំរូទី1នេះចាចាយល់បានចាបាទបាទអញ្ចឹងបន្តទៀតខ្ញុំនឹងបង្ហាញគំរូទី2អញ្ចឹងឯកោឃើញហ៎ចាចង់បង្ហាញពីគំរូអីគេលោកគ្រូបាទអញ្ចឹងនេះគឺខ្ញុំចង់បង្ហាញពីគំរូចលនាកន្ត្រាក់របស់សាច់ដុំបាទបំពង់អាហារចាបាទអញ្ចឹងសម្ភារៈក៏ងាយដែរអ្នកគ្រូឃើញហ៎ខ្ញុំមានតែ2ទេបាទទី1គឺបាទនេះយើងហៅសំបាបាទហើយនឹងកូនបាល់ចាកូនបាល់អញ្ចឹងសំបានេះគឺតំណាងឲ្យបំពង់អាហារចាចាកូនបាល់នេះគឺតំណាងឲ្យដុំអាហារបាទដុំអាហារអញ្ចឹងអ្នកគ្រូយើងបានសិក្សាមិញតកតងទៅនឹងដុំអាហារអញ្ចឹងបន្តមកនៅពេលដែលអាហារបាទត្រូវបានបំបែកនៅក្នុងមាត់ហើយគឺវានឹងត្រូវធ្លាក់ចូលមកបំពង់អាហារបាទអញ្ចឹងពេលដែលធ្លាក់ចូលមកគឺយើងអាចធ្វើការបង្ហាញសិស្សពីចលនារបស់អាហារហ្នឹងហើយនឹងការកន្ត្រាក់របស់សាច់ដុំបំពង់អាហារហ្នឹងចាចាអញ្ចឹងគឺអាហារវានឹងចាប់ផ្ដើមធ្លាក់ចុះហើយសាច់ដុំបំពង់អាហារហ្នឹងគឺចាប់ផ្ដើមកន្ត្រាក់ជួយជំរុញអាហារហ្នឹងឲ្យធ្លាក់ចុះក្រោមបន្តិចម្ដងបន្តិចម្ដងចាចាអញ្ចឹងអ្នកគ្រូឃើញ
ចាឃើញកូនបានហ្នឹងធ្លាក់បន្តិចម្ដងបន្តិចម្ដងបាទបាទអញ្ចឹងគ្រូអាចបង្ហាញសិស្សបានហើយអញ្ចឹងគឺយើងអាចបង្ហាញសិស្សថាអាហារហ្នឹងគឺវាធ្លាក់ចុះក្រោមបន្តិចម្ដងបន្តិចម្ដងបាទរហូតដល់ចុងក្រោយគ្រូដឹងថាអាហារហ្នឹងទៅណាចូលដល់ក្នុងក្រពះបាទអញ្ចឹងគឺវានឹងធ្លាក់ចូលទៅដល់ក្រពះចាចាបាទចឹងងាយណាគ្រូអាចបង្ហាញសិស្សបានណាហ្នឹងចាចាចាបាទអញ្ចឹងអានេះក៏តាក់ទងទៅនឹងផលប៉ះពាល់ដែរដូចមិនហ្នឹងអ្នកគ្រូដឹងដល់ពេលណាដែរអាហារកាន់តែធំប៉ះសិនបើយើងអត់បានបំបែកពីខាងលើមកល្អទេអាហារនឹងធំអ្នកគ្រូឃើញមិនចាចាដំណើរវាមិនដែរធ្លាក់យឺតបាទយឺតហើយធ្វើឲ្យបំពង់ហ្នឹងមិនរីកចាលោកគ្រូបាទអញ្ចឹងវាធ្វើឲ្យដល់ពេលណាដែរអាហារកាន់តែធំអ្នកគ្រូធ្លាប់ញ៉ាំអាហារដែលធំធំទៅមានអារម្មណ៍ថាមិនដែរពេលដែលខ្ញុំលេបសាច់មកដុំធំចូលអញ្ចឹងមានអារម្មណ៍ថាវានៅស្ទះនៅកន្លែងបំពង់កហ្នឹងតែម្ដងបាទអញ្ចឹងគឺមានអារម្មណ៍ថាអួលឬក៏ស្ទះអញ្ចឹងវាធ្វើឲ្យមានផលប៉ះពាល់ដល់បំពង់អាហារដែរហើយពេលដែលធ្លាក់មកដល់ក្នុងក្រពះហ្នឹងក៏ពិបាកក្នុងការរំលាយដែរចាចាបាទអញ្ចឹងធ្វើម៉េចឲ្យអាហារដែលចុះមកហ្នឹងគឺតូចដើម្បីអាហារធ្លាក់ចុះទៅវាងាយស្រួលចាចាចាបាទអញ្ចឹងនេះគឺគំរូទី3បាទបន្ទាប់ពីខ្ញុំបានបង្ហាញអ្នកគ្រូ2ហើយអញ្ចឹងនេះគឺទី3អញ្ចឹងគ្រូឃើញហ៎ចាលោកគ្រូបាទចាគំរូនឹងចង់បង្ហាញអំពីអ្វីលោកបាទអញ្ចឹងនេះគឺជាគំរូដែលបង្ហាញពីផ្នែកពវៀនតូចចាចាបាទផ្នែកពវៀនតូចអញ្ចឹងអ្នកគ្រូដឹងហើយគឺអាហារនៅពេលណាដែលវាធ្លាក់ចូលក្រពះបាទវាត្រូវបានបំបែកនៅក្នុងក្រពះចាបំបែកនៅក្នុងក្រពះម្ដងទៀតបំបែកក្នុងក្រពះហើយគឺវានឹងបញ្ជូនមកកាន់ពោះវៀនតូចអញ្ចឹងអានេះគឺជាសម្ភារៈមួយដែលអ្នកគ្រូអាចបង្ហាញពីពោះវៀនតូចទៅដល់សិស្សបាទហើយអ្នកគ្រូដឹងថាធ្វើមិនអីហ្នឹងខ្ញុំមិនដឹងផងលោកគ្រូជួយបង្ហាញតិចមើលអញ្ចឹងបាទអញ្ចឹងតកតងទៅនឹងគំរូផ្នត់ពោះវៀនតូចនេះសម្ភារៈក៏ងាយបាទចាចាបាទហើយនឹងការប្រើប្រាស់ហ្នឹងក៏ងាយដែរអញ្ចឹងអ្នកគ្រូមើលឃើញសម្ភារៈខ្ញុំត្រូវការអីខ្លះមានសបកឡាំងបាទហ្នឹងហើយសបកឡាំងកសែងពូកូហើយមានកសែងពូកូចាហើយនឹងប្រដាប់កឹបបាទប្រដាប់កឹបបាទអញ្ចឹងអ្នកគ្រូឃើញទី1គឺខ្ញុំបត់កសែងពូកូហ្នឹងជាផ្នត់បាទអ្នកគ្រូឃើញផ្នត់ផ្នត់ដែរចាតទៅមកខ្ញុំយកវាដាក់មកលើបាទសបកកេះនេះបាទសបកឡាំងហ្នឹងតោះមកខ្ញុំយកបាទតែកັບហ្នឹងកັບនេះគាត់ឃើញហ៎ឃើញតែកັບហ៎ចាចាកັບបាទអញ្ចឹងគឺខ្ញុំចាប់ផ្ដើមកັບតាមផ្នត់របស់វាមួយមួយហ្នឹងចាចាបាទបន្ទាប់មកខ្ញុំបើកផ្នត់មួយទៀតហើយបាទខ្ញុំកັບដូចគ្នាហ្នឹងចាចាកັບតាមផ្នត់ហ្នឹងរហូតបាទបាទអញ្ចឹងខ្ញុំធ្វើតាមហ្នឹងរហូតទៅតាមផ្នត់របស់វាម្ដងមួយម្ដងមួយហ្នឹងចាចាបាទតែយើងប្រើតែកັບសម្រាប់កັບហ្នឹងបាទឃើញទេគ្រូចាបាទចុងក្រោយគឺយើងនឹងទទួលបានគំរូនេះមួយចាចាបាទចុះលោកគ្រូបានគំរូនឹងហើយយើងយកទៅបង្ហាញសិស្សយ៉ាងម៉េចទៅអូបាទការបង្ហាញហ្នឹងក៏ដូចខ្ញុំបានប្រាប់ហ្នឹងក៏មានលក្ខណៈងាយស្រួលដែរចាអញ្ចឹងយើងនឹងបង្ហាញអំពីអាហារអញ្ចឹងអាហារនៅពេលណាដែលវាបានចារំលាយពីក្រពះបាទរំលាយពីក្រពះហើយគឺវាត្រូវបានបញ្ជូនមកកាន់ពោះវៀនតូចចាអញ្ចឹងអ្នកគ្រូដឹងថាពោះវៀនតូចហ្នឹងសម្រាប់ធ្វើអីគេកន្លែងជំរាបអាហារបាទអញ្ចឹងជំរាបអាហារអញ្ចឹងនេះគឺយើងហៅថាចាផ្នត់ផ្នត់ពោះវៀនតូចចាចាបើឲ្យអ្នកគ្រូឃើញកទួលកទួលនៅលើហ្នឹងណាចាចាអញ្ចឹងអាហ្នឹងគឺហៅថា
កូនច្រាំងពោះវៀនបាទកូនច្រាំងពោះវៀនអញ្ចឹងអានេះគឺនៅពេលណាដែលអាហារចូលមកគឺវានឹងត្រូវបានជ្រាបបាទជម្រាបនឹងនៅកូនច្រាំងពោះវៀនតូចនឹងអូចាចាបាទនេះយើងអាចបង្ហាញសិស្សកទួលកទួលនឹងគឺកូនច្រាំងពោះវៀនចាចាបាទអញ្ចឹងបន្តមកទៀតគឺនៅពេលណាដែលអាហារជ្រាបហើយគឺវាត្រូវបានដឹកនាំដោយឈាមនឹងទៅកាន់សារពាង្គកាយបាទសារពាង្គកាយរបស់យើងនឹងចាចាចាអញ្ចឹងនេះគឺយើងអាចបង្ហាញបានពីគំរូផ្នែកពោះវៀនតូចនឹងចាចាបាទអញ្ចឹងអ្នកគ្រូយើងមានសម្ភារៈគំរូនឹងប្រហែលហ្នឹងឯនេះចាមាន3បាទ3ហើយអញ្ចឹងទាំង3ហ្នឹងអ្នកគ្រូអាចធ្វើបានទេចាអាចធ្វើបានចាព្រោះងាយងាយអញ្ចឹងការធ្វើក៏ងាយសម្ភារៈក៏ងាយហើយការបង្ហាញទៅដល់សិស្សហ្នឹងក៏ចាកាន់តែងាយដែរបាទអញ្ចឹងការបង្ហាញរបស់ខ្ញុំតាក់ទងទៅនឹងគំរូទាំង3នេះជាទុនមួយសម្រាប់អ្នកទាំងអស់គ្នាបាទព្យាយាមអនុវត្តតាមយកទៅប្រើនៅក្នុងការបង្ហាញដល់សិស្សបាទបន្ទាប់ពីពួកគាត់បានរៀនអំពីទ្រឹស្ដីរួចបាទយើងនឹងបង្ហាញអាហ្នឹងដើម្បីឲ្យសិស្សកាន់តែយល់ច្បាស់និងស៊ីជម្រៅថែមទៀតចាចា